បាទវគ្គនេះយើងខ្ញុំជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តដែលទី1នឹងជួបជាមួយលោកកាំងរីប្រចាំការនៅខេត្តបាត់ដំបងលោកបត្រាជាអ្នកជួយឆ្លងមកសុំជញ្ជួយបាទជម្រាបសួរលោកកាំងរីបាទជម្រាបសួរលោកបត្រានិងលោកសុខសាន្តបាទបាទបាទព្រឹកនេះមានព័ត៌មានអ្វីជម្រាបជូនដល់ទូរទស្សនិកជនរបស់យើងបានជ្រាបបាទព្រឹកនេះមានសកម្មភាពមួយបាទអ្នករត់តាក់ស៊ីរអ៊ូរត់ទំពីបេនចំណតរថយន្តយកលុយតាក់ស៊ីហ្នឹងខុសពីសិភៅបន្ទប់បាទខុសសិភៅបន្ទប់បាទសុំអញ្ជើញរាយរ៉ាត់បន្ថែមបាទអ្នករត់តាក់ស៊ីពីស្រុកកំរៀងមកស្រុកបវលនិងមកទីរួមខេត្តបាត់ដំបងបានឲ្យហងមាសដឹងថាទោះបីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាហ្នឹងបានប្រមានដល់អ្នកដេញតាក់ស៊ីទាំងឡាយឲ្យយកតាក់ស៊ីតាមសិភៅបន្ទប់យ៉ាងណាក្ដីក៏ក្រុមហ៊ុនទាក់ស៊ីចំណត់បេនអាសុខកំរៀងត្រូវតែអនុវត្តយកលុយហ្នឹងលើសពីសិភៅបន្ទប់ដដែលបាទហើយប្រភពដដែលបន្តថាក្នុងសិភៅបន្ទប់រថយន្តទូរីស12កៅអីលោកសុខាបាទហើយនឹងជាសានរថយន្តកាមេរីទេសចរតូចហ្នឹងគឺចំណត់បេនហ្នឹងគឺ10000រៀលទេបាទតែចំណត់បេនសុខកំរៀងយកពីសិភៅបន្ទប់ទៅតាមការដឹកទំនិញនឹងមនុស្សជាច្រើនតែទៅវិញបាទហើយបើបាររថយន្តកាមេរីទេសចរតូចហ្នឹងតែមនុស្ស3នាក់ក្រោយសុខមួយគឺ10000រៀលតែបើដាក់មុខ2នឹងក្រោយ4គឺ12000រៀលហើយបើដាក់ក្រោយ4គឺមុខ4មានន័យថាអ្នកគួយខាងមុខហ្នឹង3នាក់4នឹងតកងលោកខាបាទគឺយកពី5ទៅ20000រៀលបាទហើយចំណាយរថយន្តនីសាននិងរថយន្តទូ12កៅអីហ្នឹងពី20000ទៅ30000រៀលតាមការដាក់តម្លៃតិចឬច្រើនទៅវិញតាបាទបាទហើយរថតាក់ស៊ីដដែលបន្តថាបច្ចុប្បន្នការចាប់ម៉ូយលំបាករកមនុស្សឲ្យពេញណាស់ជួនថ្ងៃខ្លះមិនបានមនុស្សជិះ2ទៅ3នាក់ពីទៅបាទមកជិះឬជិះផងមក2ទៅ3ថ្ងៃទៅបានចេញមួយជើងបានហើយដំណាក់គ្នាចាប់ម៉ូយសម្រាប់បានមនុស្សជិះជួនចាប់ខាងអ្នកជិះទៅ3ទៅ4នាក់ហ្នឹងក៏ចេញដល់ក៏ឲ្យបេតហ្នឹង10000ដែរហើយបើលើពីនេះ15000ទៅ20000រៀលគឺយកខុសពីសភៅបន្ទុកទីកន្លែងឆ្នាំមកហើយបានដើម្បីខ្ញុំជឿយ៉ាងម៉េចក៏ទូគេមិនត្រូវដែរបានហើយលោកសុខៈអ្នកយកស៊ីដែលខ្ញុំបានកំពុងវិភាសានោះគឺសួនងងនោះគឺគាត់បានឲ្យដឹងថាបើយកតាមសភៅបន្ទុកតែ10000រៀលគឺខាតព្រោះពេលខ្លះគេចាំម៉ូយដាក់លើពីការកំណត់ទៅដល់2ឡានគេចាប់ដាក់តាមឡានអញ្ចឹងហើយត្រូវតែយកតាមការលើចំណោទដូចជារថយន្តកាមេរីតូចអញ្ចឹងគេកំណត់ឲ្យដាក់តែបាទលោកកាំងរីអ្នកចូលនឹងលោកគួយទេតែពីរអ្នកទាំងតុងទេតែគេដាក់ដល់មុខ4ក្រោយ4ដូចនេះលើចំណោទអញ្ចឹងអាចយកពី10000រៀលបានឥឡូវលោកកាំងរីខ្ញុំកាត់ទិញមើលថាតើខាងអ្នកដែលគ្រប់គ្រងផាស៊ីហ្នឹងគាត់មានគម្រោងថាត្រូវឲ្យអ្នកតាក់ស៊ីទាំងអស់ហ្នឹងដាក់ទៅតាមចំនួនកៅអីឡានដែលគេធ្វើពីរោងចក្រមកអស់ពីឃ្លាំងមកឬក៏នៅតែឲ្យដាក់លើសដាក់អីអញ្ចឹងទៀតបាទបានជាការប៉ុណ្ណោះលោកសង្ឃាពួកគាត់បានអ្នកយកស៊ីហ្នឹងបាននិយាយរួមទាំងប៉ូលីសក៏បាននិយាយណែនាំទៅអ្នករត់តាក់ស៊ីហ្នឹងដែរថាទៅតាមការកំណត់តែអ្នករត់តាក់ស៊ីថាមិនដាក់តាមការកំណត់គឺរកលុយប្រហែលចាក់សាំងទេដោយសារបងច្រើនតែពេកលោកខាងអញ្ចឹងបាទអញ្ចឹងហើយអ្នករត់តាក់ស៊ីដដែលហ្នឹងទោះបីយ៉ាងណាក៏ដោយគឺពួកគាត់សំណុំពលថាសូមឲ្យយកទៅតាមឬទៅបន្ទុកទៅកុំឲ្យយកតាមការដាក់លើចំណោះមនុស្សឬក៏លើឯបានតិចតួចក៏យកលើនោះគឺមិនត្រឹមត្រូវទេបាទគឺសូមឲ្យយកបាទតាមនឹងដែរបាទលោកកាំងរីឯការចាប់ដើមយកបេស៊ីនេះមានតែមួយកន្លែងទេឬក៏មានពីរកន្លែងទៀតជាគ្រប់គ្រងជួសឬបាទឬមិនបាទជាការពិតលោកបត្រាបានជួយចាគាត់បងបេននឹងហើយគាត់បងបេននឹងហើយមានប៉ូលីសនៅតាមផ្លូវហ្នឹងគឺគាត់អាចបងឲ្យនៅកន្លែងបេនមុននឹងចេញមកដល់បេនដែលគេខាត់នេះគឺនៅក្នុងបេនហ្នឹងមានអ្នកចាប់កាងមានអ្នកប៉ូលីសមានអីណែរៀបចំសម្រាប់ស្ទាត់ហ្នឹងគឺយកលុយពីគាត់បន្តគាត់ទៀតគឺមិនមែនមានយកតែបេននឹងមួយទេបាទអូអញ្ចឹងយករហូតមកតាមផ្លូវមកដល់អស់លីអរគុណលោកកាំងរីប៉ុន្តែអញ្ចេះខ្ញុំបញ្ជាក់បន្តិចដើម្បីកុំឲ្យមានការងឿងឆ្ងល់ផាស៊ីរឿងផ្សេងរឿងកងតោជុះរឿងផ្សឹងអត់ពាក់ព័ន្ធគ្នាទេអញ្ចឹងគាត់យកតែកន្លែងដែលចេញពីតំបន់របស់គាត់កន្លែងបេនគាត់ដេញថ្លៃបានទេតែហេតុផលរបស់គាត់ទំនងដែរថាឯងមិនយកលើមិនឯងគេជួនកាលត្រូវដឹក2ឡានគេដឹកតែ1ឡានខ្ញុំយកប៉ុណ្ណឹងខាតងាប់ហើយខាតដូចតាមអាចជួនបាទគឺជាការចំណតបេនស្រុកកំរៀងនេះតែងមកកការីគុណជាយុទ្ធញាប់ដោយសារបង្កការកកស្ទះចរាចរណ៍និងបេន
ចតនេះมันពិតប្រកបទេតែងយករបងកាស៊ីណូចិញ្ចើមផ្លូវនឹងលើផ្លូវនេះធ្វើជាបេនចាក់ម៉ួយតែម្ដងបានហើយគ្មានសម្ដាប់ស្ងល់ទីអ្នកយកព័ត៌មានចូលទៅសួរនាំប៉ូលីសគេជួនបាត់អស់លេងបាទអានោះរឿងបងកោបាល់ចរាចរវិញបាទហើយខ្ញុំធ្លាប់ទៅនងដែរប៉ុន្តែលោកកាំងរីអាបឡាយជាប់ច្រកជាប់ព្រំនឹងគេអភិវឌ្ឍយ៉ាងម៉េចឯងព្រោះខ្ញុំទៅលើកមុនអត់ទាន់បានស្អាតបាតទេអូអាណានៃលោកមិនទាន់មានការអភិវឌ្ឍយ៉ាងណាទេគឺមានទាំងសម្រាមមានទឹកស្អុយនឹងគឺទៅស្ទេចាក់សម្រាមនឹងចូលទៅក្នុងទឹកអូនឹងស្ទេកអបានតែគេហៅថាអូបាទកំណត់ព្រំដែននោះបានអរគុណច្រើនលោកកាំងរីជំរាបលាណាបាទអរគុណលោកអត្រានិងលោកកថាបាទជំរាបលាលោកបាទបាទឥឡូវនេះជួបលោកកំហៃបន្តទៀតលោកបាទបត្រាបាទជំរាបសួរលោកកំហៃបាទជំរាបសួរលោកបត្រាបាទជំរាបសួរលោកសុខៈផងដែរបាទបាទព្រឹកនេះមានព័ត៌មានអ្វីផ្លៃពីខាងបាត់ដំបងមកសុំជើញបាទសម្រាប់ខេត្តប្រទេសនោះគឺប្រជាពលរដ្ឋជា12គ្រួសារស្នើកាន់កម្មដីត្រីស្រោចច្បាប់ប្រាប់ពេលដែលពួកគាត់មានឯកសារពាក់ព័ន្ធត្រឹមត្រូវបាទបាទយ៉ាងម៉េចទៅបាទសុំជើញបាទលោកហាក់សានទាំងសង្កាត់ទឹកល្អបានបាទដូចតែនៅកាន់កម្មដីត្រីរបស់ប្រជាពលរដ្ឋចំនួនជា12គ្រួសារដែលលោកបានប្រថាត្រាទទួលស្គាល់កន្លងមកថាពុំមានសុពលភាពក្នុងការចុះបញ្ជីសិទ្ធិនៃដីដែលក្រុមនិតចុះរបស់វិញនោះទេណាពេលដែលក្រុមប្រជាពលរដ្ឋមកតវ៉ាអំពីបញ្ហានេះតំណាងប្រជាពលរដ្ឋម្នាក់ក្នុងចំណោម12គ្រួសារបានអាងថានៅពេលដែលក្រុមគណៈកម្មការបដិសេធសិទ្ធិនៃបាល់ដីពួកគាត់មានអារម្មណ៍មួយចម្លែកយ៉ាងខ្លាំងបន្ទាប់ពីក្នុងបញ្ជីទាំងនោះពុំមានឈ្មោះពួកគាត់ក្នុងបញ្ជីបដិសេធសិទ្ធិនៃបើទោះបីជាដីរបស់គាត់មានលិខិតកាន់កាប់ដីលីចេញដោយលោកមេឃុំហាក់សានយ៉ាងណាក្តីបាទជាងនេះទៅទៀតដីរបស់គាត់ត្រូវបានក្រុមនិស្សិតចុះវោហវែងចំនួន2ដងឯណោះបាទប្រពន្ធដដែលបានបន្តថាចំពោះទីតាំងចំណុចឈ្មោះតស្ថិតក្នុងភូមិទួលភូមិទឹកល្អស្រុកពេលនៅខេត្តប្រទេសនោះប្រជាពលរដ្ឋជាច្រើនគ្រួសារមានឈ្មោះក្នុងបញ្ជីបាត់ផ្សាយក្នុងទិន្នន័យក្បាលដីយ៉ាងអស់ចម្លែកតែពួកគាត់12គ្រួសារពុំមានឈ្មោះតទៅសោះហើយនៅពេលពួកគាត់ទួលមេឃុំត្រូវបានលោកមេឃុំឆ្លើយថាវាហួសតំបន់វិនិច្ឆ័យដីលីលោកខ្ញុំមិនដឹងធ្វើយ៉ាងម៉េចដែរបាទហើយជុំវិញបញ្ហានេះដែរប្រជាពលរដ្ឋជុំវិញបញ្ហាក្រមប្រជាពលរដ្ឋមានលិខិតកាន់កាប់ដីលីហើយខ្ញុំមានក្នុងបញ្ជីបាត់ផ្សាយទៅនៅនៃក្បាលដីនេះលោកហាក់សានមេឃុំទឹកល្អស្រុកព្រៃនប់បាននិយាយថាចំពោះលិខិតដែលគាត់ចេញឲ្យប្រជាពលរដ្ឋនេះគឺជាលិខិតមិនយកជាផ្លូវការទេព្រោះលិខិតនេះលោកក្រនតែចេញឲ្យក្នុងក្តីអនុគ្រោះតែប៉ុណ្ណោះវាពុំអាចយកទៅប្រើប្រាស់ក្នុងការចុះបញ្ជីដីលីនោះទេហើយចំពោះបញ្ហាដែលក្រមប្រជាពលរដ្ឋជាង12គ្រួសារពុំមានឈ្មោះក្នុងបញ្ជីបាត់ផ្សាយនោះព្រោះតែប្រជាពលរដ្ឋទាំងនោះនៅក្រៅតំបន់វិនិច្ឆ័យប្រជាពលរដ្ឋដូចនេះក្រមគណៈកម្មការមិនអាចចេញប្រកាសបញ្ជីឲ្យបានទេបាទដូចឡែកលោកស្វាយសាមណេតប្រធានក្រមបច្ចេកទេសដឹកនាំក្រុមនិស្សិតចុះវត្តវិញដីលីប្រជាពលរដ្ឋនៅគុំទឹកល្អពុំអាចធ្វើការព្រឹសបានទេដោយលោកគុំលឹកទូរស័ព្ទបាទបាទឥឡូវខ្ញុំសូមបញ្ជាក់លោកកំហៃបន្តិចសិនពួកគាត់រស់នៅតាំងពីឆ្នាំណាមក12គ្រួសារហ្នឹងគាត់អាចថាគាត់នៅតាំងអ្នកថានៅតាំងពីឆ្នាំ2000ជាងផ្លាកាន7ហើយតែគាត់បានធ្វើការបន្តចោល97 2000ជាង1997និង2000ជាងអូនបាទហើយដីនឹងជាដីសាធារណៈរបស់រដ្ឋឬក៏ដីរបៀបម៉េចបញ្ជាក់បានទេបាទដីនឹងជាដីសាធារណៈរបស់រដ្ឋកាលមុនយើងថាដីនឹងស្ថិតនឹងពីមុនស្ថិតនឹងតំបន់ឧទានបូកូទៅជិតបូកូបាទតែតែខាងរដ្ឋាភិបាលបានថាវាចំណាយដីមួយចំនួនឲ្យជួយប្រជាពលរដ្ឋអូបាទបើសិនជាអាចកាត់វាឲ្យបងប្អូនប្រជាពលរដ្ឋអញ្ចឹងគឺថាមិនជាបញ្ហាចោតទេខ្ញុំមិនមែនជាអ្នកសម្រេចទេប៉ុន្តែយោងទៅតាមនីតិវិធីទី1គឺថាការសុំបានកម្មសិទ្ធិគឺគេត្រូវរកឯកសារផ្សេងផ្សេងអញ្ចឹងឯកសារដែលមានប្រមាណនោះអាចយកទៅដាក់ជូនអាជ្ញាធរដើម្បីគេវិញតម្លៃផ្ដល់ជាកម្មសិទ្ធិឲ្យមានន័យថាផ្ដល់បានឲ្យណាប៉ុន្តែជំរាបលាលោកកឹមហៃសិនបាទជំរាបលាសិនលោកកឹមហៃបាទជំរាបលាលោកមិញបាទអរគុណណាចំពោះតំបន់វិនិច្ឆ័យវិញនោះគឺថាជាដែលស្ដែងសមត្ថកិច្ចរបស់ជំនាញដែលត្រូវកំណត់ថាតើតំបន់ណាដែលត្រូវយកមកវិនិច្ឆ័យផ្ដល់បានកម្មសិទ្ធិឲ្យបងប្អូនប្រជាពលរដ្ឋបើសិនជាក្នុងឃុំកហ្នឹងគឺថាកំណត់យកជាតំបន់វិនិច្ឆ័យអញ្ចឹងមកឃុំទាំងមូលហ្នឹងគឺត្រូវតែធ្វើមិនអាចច្រឡោះប្រហោងទៅណាទេ
cho mà khung nâng thời thưa ấy bay buôn của sao buôn phèm của sao ớt viên mạch cả bà vấn đề mấy khi ông dưới cả này đi thế chụp cả này đi chun đó chụp dưới độ đó sẽ bắt đầu tiếp cho bảo quân là lấy những bạn xung quanh nhà xung ra một phần sân để tiên dưới chụp thu sắp từ căn phía nghi rì cả bọn miền khách xem xây tiết bản.